បាទសួស្តីខ្ញុំចង់ណែនាំ app Cam ID អញ្ចឹងយើងចង់ប្រើ SIM smartphone ជាមួយនឹង app Cam ID ហ្នឹងគឺដើម្បីតាមដានទិន្នន័យ control ទិន្នន័យបញ្ចូលលុយបញ្ចូលអីបាញ់លុយពី ACLEDA វិញ ABA ចូលលេខទូរស័ព្ទយើងហ្នឹងទៅយើងអាចមានលុយនៅក្នុងហ្នឹងដើម្បីងាយស្រួលយើងបញ្ចូលលុយយើងមិនបាច់ដោះ SIM អីចុះឡើងអញ្ចឹងយើងអាចតាមដានខ្លួនឯងបានដោយមាន app ហ្នឹង Cam ID ជា app របស់ smartphone ជាយើងមើលកណន័យគោលរបស់យើងអត់មានលុយឬក៏អ៊ីនធឺណិតអត់មានអញ្ចឹងសូន្យវាអត់មានអីលេងការទេអញ្ចឹងត្រូវបញ្ចូលលុយបន្ទាប់មកពីបញ្ចូលលុយយើងអាចទៅដូរគម្រោងនៅក្នុង app Cam ID នឹងផ្ទាល់បានយើងគឺមានត្រាងឲ្យយើងបដូរហើយអញ្ចឹងយើងចូលកន្លែងពាក្យថាមើលទាំងអស់ដើម្បីទៅរកគម្រោងថ្មីថ្មីដែល update ថ្មីឆ្នាំ2026នេះគឺមាន data អ៊ីនធឺណិតចំណេញច្រើនជាងមុនបាទវាមានគម្រោងភ្ជាប់ជាខែវាមានចាប់ពី1ដុល្លារកន្លះទៅមាន6ដុល្លារបានរហូតដល់ 90G ជាខែ30ថ្ងៃមាន10ដុល្លារ 150G ជាខែ30ថ្ងៃមាន15ដុល្លារ 250G ជាខែ30ថ្ងៃបាទអញ្ចឹងយើងឆ្លាញ់គម្រោងមួយណាបញ្ចូលលុយគ្រប់ចុចដូរគម្រោង exchange ចុះឈ្មោះទៅហើយយកពាក្យថាបានទៅគឺដូរទៅហើយពេលដូរហើយយើងតាមដានទិន្នន័យក្នុង app យើងផ្ទាល់បានអស់លុយពេលណាអស់ទិន្នន័យពេលណាយើងបដូរតាមនឹងយើងមិនបាច់ដោះ SIM អីចុះឡើងជាមួយទូរស័ព្ទឬក៏ឧបករណ៍ Wi-Fi អីផ្សេងផ្សេងទេបាទអញ្ចឹងគឺស្រួលមែនតើបាទអរគុណច្រើន។